ប្រិមត្តជាទីមេត្រីលោកដួងឆាយប្រកាសឧបត្ថម្ភថវិកា1000ដុល្លារដល់លំតិចមេញដែលជាជិលភីខេមរៀន idol រដូវកាលទី4ក៏ប្រុសតែចាតើដោយសារតែអវ័យនោះទៅលោកដួងឆាយប្រកាសឧបត្ថម្ភថវិកាបន្ថែមទៀតនោះដោយសារថាថវិកាទទួលបានពីកម្មវិធីក៏មិនតិចដែរឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា នៅថ្ងៃត្រីថ្ងៃទី28ខែសីហាឆ្នាំ2022គឺជាយុបចុងក្រោយនៃវគ្គបដាយប្រធានកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ដែលនៅសល់បេក្ខភាព4រូបគឺនាង Davin Tholsophithi លឹមតិចម៉េងនិងស៊ឹមច័ន្ទបុលឺហើយបេក្ខជនដែលទទួលបានការគាំទ្រពីសំណាក់មហាជនច្រើនជាងគេនិងខ្លាយទៅជាមច្ឆជ័យលិភី Cambodian Idol រដូវកាលទី4ដែលបានទៅលើ ប៉ៃកជនលឹមតិចម៉េងនៅក្នុងឱកាសនោះផងដែរគេក៏បានឃើញលោកដួងឆាយប្រកាសផ្តល់ថវិកា1000ដុល្លារជូនដុលលឹមតិចម៉េងតាមគណនី Facebook Page របស់លោកដួងឆាយបានប្រាប់អុយនឹងថាខ្ញុំនឹងឧបត្ថម្ភថវិកា1000ដុល្លារជូនដុលលឹមតិចម៉េងដែលជាអ្នកបោះខ្នោ ស្រុកចំការលើខេត្តកំពង់ចាមដែលមានជីវភាពកំសត់ជាក្មេងកងវិលនិងមានការតស៊ូខ្ញុំស្គាល់ផ្ទះនិងគ្រូសាតិចមេងដោយសារខ្ញុំធ្លាប់ជាអនុប្រធានក្រមការងារគណៈពង្រឹងមូលដ្ឋានខុំបោះខ្នោក្រោយពីឃើញលោកដួងឆាយប្រកាសបែបនេះក៏មានមហាជនអបអសាតោហើយក៏ជួយសៀរដើម្បីឲ្យតិចមេងបានឃើញផងដែរ មូលហេតុចម្បងដែលធ្វើឲ្យលោកដូងឆាយផ្ដាល់ថាវិការបន្ថែមទៀត1000ដុល្លារជូនដល់តិចមែងដោយសារថាតិចមែងគឺជាក្មេងល្អមានប្រវត្តិកំសត់គឺជាក្មេងកងវាលដែលមានការតស៊ូលោកពិតជាស្រឡាញ់អ្នកតស៊ូខ្លាំងណាស់ទို့បែបជាតិចមែងទទួលបានប្រាក់រង្វាន់ច្រើនពីកម្មវិធី Cambodian Idol ក៏ដោយប៉ុន្តែលោកដូងឆាយក៏នៅតែបន្តថាវិការលើកទឹកចិត្ត1000ដុល្លារទៀត ចាបេនីលោកដួងឆាយប្រកាសផ្តល់ថវិកា1000ដុល្លារដល់លឹមតិចម៉េងដែលជាម្ចាស់ពាន Cambodian Idol រដូវកាលទី4នេះទូបីជាតិចម៉េងទទួលបានថវិកាច្រើនពីការវិទ្យាក៏ដោយប៉ុន្តែលោកពិតជាស្រឡាញ់អាណិតអ្នកតស៊ូគឺតិចម៉េងមានប្រវត្តិកំសត់ខ្លាំងណាស់ដោយសារថាលោកដួងឆាយធ្លាប់ធ្វើការជាអនុប្រធានក្រុមការងារគណៈពង្រឹងមូលដ្ឋានរបស់ខ្នោនោះទៅពលោកដឹងច្បាស់ ចាអរគុណបងប្អូនទាំងអស់គ្នាតេតតងក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា